ចំណន់ពោថ្ងៃនេះ ព្រះសង្ឃវត្តភ្នំពីលើទៅតែនិមន្តចេញមកអំពីទទួលបង្ហាញត្រង់នៅវត្តភ្នំពីកណ្ដាល ដែលប្រព្រឹត្តធ្វើនៅបន់កម្មវិធីឆ្លងប្រជែដៃនិងលើកសពនៅវត្តភ្នំពីកណ្ដាល។ ឥឡូវនេះក៏បាននិមន្តមកវត្តភ្នំពីលើយើងនេះវិញ ហើយក៏បានថតមើលទេសភាពជំនាញដងផ្លូវ ដើម្បីទុកមើលកំសាន្តនៅថ្ងៃក្រោយ។ នេះគឺជាទស្សនភាពតាមដងផ្លូវដែលចូលទៅកាន់អារាមវត្តភ្នំពីលើ ដែលហៅពនាមថាវត្តច័ន្ទគិរីបទុមភ្នំពីលើយើងនេះ។ នេះគឺជាទស្សនភាពនៅតាមជើងភ្នំ តាមជើងភ្នំក្រសាំង បងជើងភ្នំក្រសាំង។ ហើយនៅថ្ងៃនេះផងដែរ គឺថ្ងៃអាទិត្យ 10 កើតខែចែក ឆ្នាំម្សាញ់ សប្តាហ៍ស័ក ពុទ្ធសករាជ 2569 នេះមកដល់ផ្លូវចូលក្នុងវត្តផង ពងតែរៀបចំចូលឆ្នាំផង។ ខាងមុខនេះគឺជាព្រះវិហារ